សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនអវយវៈកជាភាសាអង់គ្លេសហេតប្រើគ្រប់ប្រធានទាំងអស់ដូចជា IUV day he she it 1 positive sentence ប្រយោគស្រម form subject plus head plus verb prepare simple plus object ទម្រង់ប្រធានបូកជាមួយនឹង head បូកជាមួយនឹងកិរិយាសព្ទខ្ទង់ទី3ឬក៏យើងហៅថា prepare simple នឹងឯងបូកជាមួយនឹងកម្មបទឧទាហរណ៍ I started Chinese for 5 years ខ្ញុំបានរៀនភាសាចិនអស់រយៈពេល5ឆ្នាំហើយ I ជាប្រធាន head គឺ head តែគេសេជាទម្រង់កាន់studied គេសាប់ខ្ទង់ទី3ឬក៏យើងហៅថា prepare simple ហ្នឹងឯង Chinese for 5 years គឺជាកម្មបត She bought her car since 2015នាងបានទិញឡានរបស់នាងតាំងពីឆ្នាំ2015 She ជាប្រធាន Affordability ហ្នឹងគឺជាទម្រង់កាត់របស់ head Bought ជាគេសាប់ខ្ទង់ទី3ឬក៏យើងហៅថា prepare simple Her carSindhu 2015 គឺជាកម្មបត់ទី2 negative sentence ប្រយោគបដិសេធ form subject plus head plus not plus verb prepare simple plus object ទម្រង់ប្រធានបូកជាមួយនឹង head បូកជាមួយនឹង not បូកជាមួយនឹងកិរិយាសព្ទខ្ទង់ទី3ឬយើងហៅថា prepare simple បូកជាមួយនឹងកម្មបត់ឧទាហរណ៍ I hadn't studied Chinese for 5 years ខ្ញុំមិនបានរៀនភាសាចិនអស់រយៈពេល5ឆ្នាំហើយ Iគឺជាប្រធាន head then មកពី head not studied គឺគេសាប់ខ្ទង់ទី3ឬក៏យើងហៅថា prepare simple Chinese for 5 years គឺជាកម្មបត់ She didn't bought her car since 2015នាងមិនបានទិញឡានរបស់នាងតាំងពីឆ្នាំ2015 She នឹងគឺជាប្រធាន head then នឹងគឺជាមកពីពាក្យថា head not គឺជាទម្រង់កាន់ bought ជាគេសាប់ខ្ទង់ទី3ឬក៏យើងហៅថា prepare simpleHer car since 2015 គឺជាកម្មបត3 question sentence ប្រយោគសំណួរ form head plus subject plus verb prepare simple plus object ទម្រង់ head បូកជាមួយនឹងប្រធានបូកជាមួយនឹងកិរិយាសព្ទខ្ទង់ទី3ឬក៏យើងហៅថា prepare simple បូកជាមួយនឹងកម្មបត ឧទាហរណ៍ head you start Chinese for 5 years តើអ្នកបានរៀនភាសាចិនអស់រយៈពេល5ឆ្នាំឬhead គឺជា head you គឺជាប្រធាន studied គឺជាកិរិយាសព្ទខ្ទង់ទី3ឬយើងហៅថា prepare simple Chinese for 5 years គឺជាកម្មបត head she bought her car since 2015តើនាងបានទិញឡានរបស់នាងតាំងពីឆ្នាំ2015ឬ head គឺជា head she គឺជាប្រធាន bought គឺជាកិរិយាសព្ទខ្ទង់ទី3ឬយើងហៅថា prepare simple her car since 2015គឺជាកម្មបត note ចំណាំ headគេសេកាត់ទៅជា affordable D head not គេសេកាត់ទៅជា head then ចំពោះកិរិយាសព្ទខ្ទង់ទី3យើងត្រូវដឹងថាតកតងជាមួយនឹងកិរិយាសព្ទខ្ទង់ទី3ក្តីកិរិយាសព្ទខ្ទង់ទី2ក្តីវាតែងតែមានពីរប្រភេទគឺ regular verb និង irregular verb regular verb គឺជា verb ទាំងឡាយណាដែលយើងគ្រាន់តែបន្ថែម ed ឧទាហរណ៍ដូចពាក្យ want ទៅជា wanted study ទៅជា studied ទី2irregular verb យើងបកប្រែជាភាសាខ្មែរថាកិរិយាសព្ទប្រែប្រួលកិរិយាសព្ទប្រែប្រួលគឺជាកិរិយាសព្ទទាំងឡាយណាដែលវាមិនបន្ថែមខាងចុងដល់អក្សរ ed ដូចជាពាក្យ go went gone fly flew flown speak spoke spoken អរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច like subscribe ហើយនិង share ដើម្បីទទួលបានវីដេអូក្រោយៗសូមអរគុណ